ប្រាំបីនាក់ឃើញហើយចូលចាប់ពស់យាក់ដោយប៉ោងពួកធំពេកដោយនាមិនរួចចុងក្រោយជួបរឿងនឹកស្មានមិនដល់ចាប់ពស់ថ្លាន់ជាប្រភេទសត្វល្មូនធំជាងគេវែងជាងគេបំផុតនៅទ្វីបអាស៊ីចាដែលមានប្រវែងជាមធ្យមចាប់ពីចា 1.9 គីឡូក្រាមចាពស់ដែលគេធ្លាប់ចាប់បានតែអាចនៅមានធំជាងនេះចាធំជាងនេះទៀតដែលវាសំងំក្នុងព្រៃជ្រៅជ្រៅចាពស់ថ្លាន់ធំធំវែងវែងដែលប្រទះឃើញមានច្រើនជាងគេនៅអាស៊ីគឺនៅលើចាកោះស៊ូម៉ាត្រាប្រទេសឥណ្ឌូនេស៊ីចំណែកពស់ត្រូវបានគេចាត់ទុកជាពស់ធំជាងគេបំផុតលោកគឺពស់ចាអាណាកោដាយ បៃតងចាកូដាបៃតងវាមានទម្ងន់ប្រមាណ230គីឡូក្រាមឬលើសនេះទៀតនិងប្រវែងដល់ទៅ8.3ម៉ែត្រចាហើយភាគច្រើនវារស់នៅតាមបណ្ដាប្រទេសអាមេរិកខាងត្បូងចាចំណាយកាលពីពេលថ្មីថ្មីនេះចារូបថតនិងវីដេអូពស់ថ្លាន់ដ៏ធំដែលបុរស មួយក្រុមចាប់បានជាច្រើនសន្លឹកត្រូវគេបង្ហោះចាលើបណ្ដាញសង្គម TikTok និង IG បង្កឲ្យមានការភ្ញាក់ផ្អើលអមជាមួយការងឿងឆ្ងល់ផងដែរដោយសារពស់ថ្លាន់នោះលេបរបស់យ៉ាងធំទល់ពស់ខុសពីប្រក្រតីវាទៅណាមិនរួចតាមរយៈរូបភាពនិងវីដេអូខាងក្រោមនេះគេឃើញមនុស្សចាំមួយក្រុមមានគ្នាប្រមាណ 8 នាក់ចាប់ពស់ថ្លាន់ធំកំពុងលេបចំណីនោះចង់មាត់ដោយប្រើខ្សែកំណាត់រឹតឲ្យជាប់រួចសែងចេញពីក្នុងព្រៃយកទៅក្នុងភូមិដើម្បីមើលថាតើពស់នោះចាប់ពស់ដ៏ធំនោះលេបអ្វីឲ្យប្រកាសចាប់ពិតជាមនុស្សស្មានសោះថាវាបានលេបសត្វជ្រូកព្រៃយ៉ាងធំមួយក្បាលប៉ុន្តែពួកគេមិនបានថតឲ្យមើល កន្លែងវះពោះខុសកូកាបណ្ដាញសង្គមចានេះបើតាមការបញ្ជាក់ប្រាប់នៅលើបណ្ដាញសង្គមអាចជារបស់បរមម្នាក់ក្នុងចំណោមបរិះទាំងនោះហេតុការណ៍នេះកើតឡើងស្ថិតនៅចាលើកកោះម៉ាផងខេតចាខេតអេសចាខេតចាគឺខេតអាឆេប្រទេសឥណ្ឌូនេស៊ី ចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសម្រាប់អត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យឆានែលលីងខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលលីងខ្ញុំផងដែរចាសូមអរគុណសូមគោរព